ជ្រាបសួរបងប្អូនសុខសប្បាយទេឥឡូវជួបជាមួយនឹងខ្ញុំទៀតហើយឥឡូវខ្ញុំនឹងធ្វើភាគទី3ចែកចាយដល់បងប្អូនដែលថារៀនភាសាអង់គ្លេសដើម្បីចូលសញ្ជាតិអាមេរិកហ្នឹងបងប្អូន so this is my part 3 of Sinone's lifelong learner citizenships questions that many of you want to learn so that you would know so that you can pass the interview or citizenship test បងប្អូនអានេះសំណួរដែលថាខ្ញុំយកមកពីចែកចាយដល់បងប្អូនហ្នឹងគឺថាវាវែងតិចណាបងប្អូនគឺថាសំណួរនេះបងប្អូនត្រូវដឹងប្រធានាធិបតីរបស់សហរដ្ឋអាមេរិកដែលថាកន្លងមកយូរជាងហើយទី1គឺថា Abraham Lincoln អូខេទី2គឺប្រធានាធិបតីឈ្មោះគាត់ថា George Washington ហើយនៅក្នុងវីដេអូនេះខ្ញុំនឹងចែកចាយដល់បងប្អូនចំណុចសំខាន់ដែលថាបងប្អូនត្រូវដឹងហើយត្រូវចង់ចាំមែនទែនថាម៉េចបានប្រធានាធិបតីរបស់សហរដ្ឋអាមេរិកដែលថាខ្ញុំនឹងចែកចាយនៅក្នុងវីដេអូនេះវាសំខាន់មែនទែនលោកទាំងពីរអ្នកហ្នឹងគាត់សំខាន់មែនទែននៅក្នុងសហរដ្ឋអាមេរិកហ្នឹងអូខេខ្ញុំចែកចាយបងប្អូន Abraham Lincoln is famous for many things Abraham Lincoln ហ្នឹងបងប្អូនគឺថា the name of the former president the 16th president ហ្នឹងថា Abraham Lincoln ណាបងប្អូនប៉ុន្តែ is Abraham Lincoln he was famous for many things now ឥឡូវខ្ញុំនឹងគេឲ្យ answer ទាំងអស់មាន5អូខេ5ចំណុចដែលថាគាត់ល្បីល្បាញទី1 he freed the slaves slave គាត់បានដោះលែងដែលថាslave ពីជំនាន់មុនណាបងប្អូនណា slaves ហ្នឹងដែលថាគេអាមេរិកពួក European យកមកលក់គ្នាឲ្យគ្នាធ្វើការឲ្យគេថា plantation មកសហរដ្ឋអាមេរិកមុនដំបូងហើយនឹងពួកនឹងក៏មុន slave បងប្អូនធ្វើអ្នកបម្រើដាច់ថ្លៃបងប្អូនអានឹង because he freed the slaves okay that's number 1 Number 2, he saved the Union. A long time ago, there was a great war. War ហ្នឹងគេហៅ the Civil War. ហើយគាត់បានសម្រួលដែលថា Civil War ហ្នឹងដើម្បីឲ្យ13 colonies ហ្នឹងចូលគ្នាបងប្អូនកាលហ្នឹងដូចថាប្រជាជនក្នុងសហរដ្ឋអាមេរិកហ្នឹង the first 13 states កាលមុនហ្នឹងដែលថាច្បាំងវាយគ្នាខាង northកាយខាងលើគេចង់ឲ្យពួក slave នឹង free ពួកខាង south ថាអត់ទេគេត្រូវការ slave ហ្នឹងគេអត់ចង់ឲ្យ free ទេគេចង់ឲ្យទុកធ្វើការដាច់ថ្លៃអ្នកបម្រើដាច់ថ្លៃហ្នឹងបងប្អូនហើយឆ្លោះគ្នាហើយទៅPresident Abraham Lincoln ហ្នឹងគាត់បានសម្រួលគ្នាដើម្បីឲ្យ colonies state នឹងចូលគ្នាមានចម្បាំងមាន war មានអីមែនប៉ុន្តែគ្រាន់ថាគាត់ជាប្រធានាធិបតីដែលថាអាចសម្រួលcolonies ទាំងអស់នឹងចូលគ្នា state បាននឹងចូលគ្នា so he saved the union ទី3គាត់ led the US during the Civil War គាត់អ្នកled meaning គាត់អ្នកដឹកនាំគេបងប្អូនដឹកនាំដែលថាការចម្បាំងគេហៅ Civil War ហ្នឹងដែលថាចម្បាំងគ្នានៅក្នុងសហរដ្ឋអាមេរិកហ្នឹងកាលមុនណាបងប្អូនយូរយាងហើយមុននឹង50 state ទៀតអាហ្នឹងតែ United States ទៅមកចាប់ផ្ដើម he led the US okay army during the Civil War ទី4 he was the 16th President of the United States គាត់ជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលេខ16ហើយទី5 he delivered the Gettysburg Address ពេលហ្នឹងគាត់ក៏បានឡើងនិយាយហើយដែលថាពាក្យដែលថាគាត់និយាយដែលថា the address ដែលថាពាក្យពេចន៍ដែលថាគាត់និយាយនៅកាលជំនាន់ហ្នឹងយូរហើយបងប្អូន in the 1800s នេះយូរហើយគេហៅ the Gettysburg address ហ្នឹងគឺថាធ្វើឲ្យគាត់ល្បីល្បាញគាត់អាចសម្រួលគ្នាគេថាបើសិនណាប្រទេសជាតិបែកបាក់គ្នាវាអត់រឹងបងប្អូនបើសិនណាប្រទេសជាតិរួមគ្នានឹងយើងប្រទេសជាតិយើងនឹងខ្លាំងនឹងបង្រឹងឡើងហើយគាត់ក៏address to the people during that time so Abraham Lincoln he was famous now សំណួរហ្នឹងគេឲ្យបងប្អូន
ឲ្យតែចាំតែមកវគ្គមក clear មួយទៅថា Abraham Lincoln ដែលថា president នឹងគាត់ល្បីល្បាញដោយសារអីបងប្អូនអាចតែប្រាប់គេអ្នកសម្ភាសនឹងតែមួយចំណុចទៅថាគាត់ល្បីល្បាញអីខ្លះទាំងអស់វាមាន5ចំណុចទេដែលថាគាត់ល្បីល្បាញនឹង Free the slave, save the Union, led the U.S. during the Civil War. Number 4, he was the 16th President of the United States. Or number 5, delivered the Gettysburg Address. ហើយបងប្អូននេះខ្ញុំចង់ថាបើសិនបងប្អូនយកតែចំណុចមួយណាដែលថាសំខាន់ដែលថាបងប្អូនអាចចាំពេលគេសួរអ្នកសម្ភាសសួរបងប្អូនគេឲ្យបងប្អូនជាប់ដែលថាសំណួរនឹងហើយទី3អូខេឥឡូវ question ទី3 George Washington is famous for many things George Washington គឺថា president ដែរបងប្អូនអានេះគេវាមាន4ចំណុចដែលថា George Washington ដែលថាគាត់ល្បីល្បាញឥឡូវគេឲ្យ4ចំណុចឲ្យបងប្អូនត្រូវចាំមួយអូខេមួយចំណុចឥឡូវខ្ញុំឲ្យ4ទាំងអស់4ហ្នឹងមកឲ្យបងប្អូនចាំមួយណាបងប្អូនចាំមួយណាឲ្យកត់ទុកក្នុងចិត្តដើម្បីបងប្អូនបើសិនជាបងប្អូនទៅសភាគេសួរ question ហ្នឹងបើសិនជាចំ question ហ្នឹងបងប្អូនអាចឆ្លើយគេទី1 George Washington was the founding father of our country. He was the father of our country. គាត់ជាឪពុករបស់ប្រទេសជាតិសហរដ្ឋអាមេរិក because he was the first president of the United States. ទី2 okay ទី2បងប្អូនទី1 he was the founding father, okay the father of our country. ទី2 he was the first president of the United States គាត់ជាប្រធានាធិបតីទី1 okay ទី3បងប្អូនhe was the general of the Continental Army គាត់ជាមេទាហានគាត់ជាមេទាហានការគេហៅ Continental Army គាត់ដឹកនាំទាហានណាអូខេទី4 he was the president of the Constitutional Convention គាត់ជាមេប្រធាន president ដែលថាគេហៅ Constitutional Convention so 4ចំណុចហ្នឹងទី1 he was the father of our country គាត់ជាឪពុករបស់ប្រទេសជាតិទី2គាត់ជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលើកទី1បង្អស់ទី3គាត់ជា the general អូខេគាត់ជាមេទាហាន for the Constitutional Army ទី4គាត់ជា the president of the Constitution okay sorry the president of the Constitutional Convention ទី3ខ្ញុំសុំទោស he was the general គាត់មេទាហាន of the Continental វាខុសគ្នាពាក្យ Constitutional ហើយនិង Continental ពាក្យខុសគ្នាពាក្យពីរហ្នឹងបងប្អូនសូមបងប្អូនកត់សម្គាល់មែនតើពេលគេសួរបងប្អូនត្រូវ pronunciation បងប្អូនមើលអាចបងប្អូននិយាយឲ្យពាក្យឲ្យត្រូវវាល្អមែនតើ 2 Abraham Lincoln was very famous okay they want to know why was he so famous so Abraham Lincoln is famous for many things so you need to name one however there's 5 things that they put in the test freed the slave number 1 freed the slave number 2 saved the Union number 3 led the US during the Civil War number 4 he was the 16th president of the United States number 5 delivered the Gettysburg Address he delivered the Gettysburg Address okay George Washington បងប្អូនGeorge Washington is famous for many things. However, the 4 things that they want you to remember, but if you're able to do just one, point out just one thing that he was famous for, you would pass this question. Number 1, he was the father of our country. Number 2, he was the first president of the United States. Number 3, he was the general of the Continental Army. And number 4, he was the president of the Constitutional Convention អូខេបងប្អូនខ្ញុំសង្ឃឹមថាបងប្អូននឹងចេះពាក្យខ្លះដែលថាពេលបងប្អូនរៀនហើយទន្ទិញសំណួរអស់នេះហើយនឹងចម្លើយអស់នេះបងប្អូននឹងចេះខ្លះដើម្បីបងប្អូននឹងជាប់ពេលបងប្អូនទៅសម្ភាសន៍ធ្វើដែលថាចង់ចូលក្នុង
សញ្ជាតិអាមេរិកនឹងបងប្អូនហើយបងប្អូនសូមជួយចុច share ហើយនឹង like វីដេអូរបស់ខ្ញុំផងដើម្បីឲ្យបងប្អូនផ្សេងទៀតដែលកំពុងតែរៀនភាសាអង់គ្លេសនឹងហើយនឹងកំពុងតែរៀនដែលថាសំណួរទាំងអស់នេះដើម្បីឲ្យបងប្អូនយើងជនជាតិខ្មែរយើងបានចូលសញ្ជាតិអាមេរិកអរគុណច្រើនបងប្អូនជួបគ្នាលើក្រោយទៀតជម្រាបលាហើយបងប្អូនខ្ញុំនឹងដាក់ link លើនៅខាងលើនៅក្នុង page របស់ខ្ញុំហ្នឹងដើម្បីឲ្យបងប្អូនចុចមើលthe capitals of the United States ហ្នឹងវាមានបានទាំងអស់50បងប្អូន capital cities of your state is different but we know that the capitals of our country United States of America ហ្នឹងគឺថា Washington DC the District of Columbia the District of Columbia so នេះខ្ញុំចង់ចែកចាយដល់បងប្អូនហើយខ្ញុំនឹងជួយចែក link ឲ្យបងប្អូននៅក្នុងpage របស់ខ្ញុំហើយបងប្អូនអាចចូលមើលអូខេបងប្អូនហើយបងប្អូនជួយចុច share ហើយនឹង like ឲ្យនាងខ្ញុំផងហើយដើម្បីឲ្យបងប្អូនផ្សេងទៀតបានរៀនភាសាអង់គ្លេសហើយនឹងរៀនដែលថាសំណួរដែលថាពេលយើងទៅសម្ភាសធ្វើចូលជនជាតិអាមេរិកហ្នឹងយើងត្រូវចេះដើម្បីបងប្អូនចងចាំដើម្បីឲ្យបងប្អូនជាប់ពេលបងប្អូនចូលសម្ភាសបងប្អូនជួយ share ហើយនឹង like ឬមួយ follow វីដេអូរបស់ខ្ញុំដើម្បីឲ្យបងប្អូនបានវីដេអូថ្មីទៀតអរគុណច្រើនបាយបាយបងប្អូន